ថ្ងៃនេះ11រោចខែចែកឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃប្រហោះទី8ខែមេសាឆ្នាំ2021សំលេងព្រះត្រៃបិដកខ្មែរសំលេងព្រះត្រៃបិដកខ្មែរគឺជានីតិទី1នៃកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាផ្សាយចេញពីវត្តត្រពាំងឈូកសសរ108សង្កាត់សំរងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសំឡេងព្រះត្រៃបិដកខ្មែរសំឡេងព្រះត្រៃបិដកខ្មែរគឺជានីតិ1ក្នុងបណ្ដានីតិទាំង10នៃកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាផ្សាយតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ចាប់ដើមពីម៉ោង8ដល់ម៉ោង9យប់រៀងរាល់ថ្ងៃនិងវិទ្យុកល្យាណមិត្តក្រុងបាត់ដំបងចាប់ដើមពីម៉ោង4ដល់ម៉ោង5ទៀបភ្លឺជារៀងរាល់ថ្ងៃនៅប្រជុំ3នៃព្រះត្រៃរតគឺព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1ដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាស្មើដោយជីវិតសពសពការសូមក្រាបនមស្ការចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះមហាថែព្រះរាជាគណៈឋានានុក្រមព្រះមេគុណព្រះអនុគុណព្រះគ្រូចៅអធិការគ្រប់បណ្ដាពុទ្ធសាសនមណ្ឌលនានាក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់សូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិព្រះធម៌ជាអ្នកស្ដាប់នៅទូទាំង25រាជធានីខេត្តក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីនឹករលឹកនិងជាទីរាប់អានដ៏ជ្រាលជ្រៅក្នុងកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាជាបឋមនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបាននាំមកនូវកម្រងខ្សែសំឡេង DVD MP3 Stereo ព្រះត្រៃបិដកខ្មែរវល់ទី1ដែលបានថតនិងកាត់តដោយផ្ទាល់ដោយទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពព្រះឧត្តមកិច្ចណូវានីអន្តសបញ្ញាកម្រងខ្សែសំឡេងព្រះត្រៃបិដកខ្មែរទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបានអានថតទៅតាមច្បាប់ដើមទាំងស្រុងដោយគ្មានការបញ្ចេញបញ្ចូលបកស្រាយវែកញែកឲ្យឃ្លាតចាកពីតួអក្សរក្នុងព្រះត្រៃបិដកជាច្បាប់ដើមសូម្បីតែមួយតួអក្សរសោះឡើយអាស្រ័យហេតុនេះសូមអារាធនាយើងនិមន្តនិងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានសិក្សាព្រះសម្ដាប់និងស្ដាប់ជាមួយនឹងនីតិនេះដូចតទៅវិភង្គវៈលោមសកង្គយៈភតេករតសោតការរសេមរសាមក្នុងធម៌ជាបច្ចុប្បន្នទំព័រ51ខ្សែរឿងលេខ50មនាលភិក្ខុចុះបុគ្គលមិនប្រាថ្នាបញ្ចខន្ធជាអនាគតតើដោយបណ្ឌិតខន្ធបុគ្គលមិនអាឡោះអាល័យនៅដំរីក្នុងទីនោះនោះថាក្នុងកាលជាអនាគតសូមឲ្យអាត្មាអញមានរូបយ៉ាងនេះសូមឲ្យអាត្មាអញមានវេទនាយ៉ាងនេះពេលសូមឲ្យអាត្មាអញមានសញ្ញាយ៉ាងនេះពេលសូមឲ្យអាត្មាអញមានសង្ខារយ៉ាងនេះពេល
បុគ្គលមិនអាឡោះអាឡៃនៅតម្រេកក្នុងទីនោះនោះថាក្នុងកាលជាអនាគតសូមឲ្យអាត្មាអញមានវិញ្ញាណយ៉ាងនេះខណ្ឌមនាលភិក្ខុបុគ្គលមិនប្រាថ្នាបញ្ចក្ខន្ធជាអនាគតយ៉ាងនេះឯងខណ្ឌខ្សែរឿងលេខ51មនាលភិក្ខុចុះបុគ្គលរសេមរសាមក្នុងពុធរជាបច្ចុប្បន្នតើដោយបណ្ឌិតខណ្ឌមនាលភិក្ខុបថុជនក្នុងលោកនេះជាអ្នកមិនស្ដាប់មិនបានឃើញពួកព្រះអរិយៈមិនឆ្លៀសក្នុងធម៌របស់ព្រះអរិយៈមិនបានទទួលណែនាំធម៌របស់ព្រះអរិយៈមិនបានឃើញពួកសប្បុរសមិនឆ្លៀសក្នុងធម៌របស់សប្បុរសមិនបានទទួលណែនាំក្នុងធម៌របស់សប្បុរសរមែងពិចារណាឃើញរូបថាជាខ្លួនឃើញខ្លួនថាមានរូបឃើញរូបថាមានក្នុងខ្លួនឬឃើញខ្លួនថាមានក្នុងរូបនៅវេទនាបេនៅសញ្ញាបេសតន្តបិដកមេជិមនិកាយឧបរិបណ្ណាសកៈនវមភិបិដកលេខ28ទំព័រ52នៅសង្ខារទាំងឡាយបេពិចារណាឃើញនៅវិញ្ញាណថាជាខ្លួនឃើញខ្លួនថាមានវិញ្ញាណឃើញវិញ្ញាណថាមានក្នុងខ្លួនឬឃើញខ្លួនថាមានក្នុងវិញ្ញាណខណ្ឌមនាលភិក្ខុបុគ្គលរសេមរសាមក្នុងពុទ្ធោជាបច្ចុប្បន្នយ៉ាងនេះឯងខណ្ឌខ្សែរឿងលេខ52មនាលភិក្ខុចុះបុគ្គលមិនរសេមរសាមក្នុងពុទ្ធោជាបច្ចុប្បន្នតើដោយម្ដេចខណ្ឌមនាលភិក្ខុអរិយសាវកក្នុងសាសនានេះជាអ្នកបានស្ដាប់បានឃើញពួកព្រះអរិយៈជាអ្នកឆ្លៀសក្នុងធម៌របស់ព្រះអរិយៈជាអ្នកទទួលណែនាំដោយប្រពៃក្នុងធម៌របស់ព្រះអរិយៈជាអ្នកឃើញពួកសប្បុរសជាអ្នកឆ្លៀសក្នុងធម៌របស់សប្បុរសជាអ្នកទទួលណែនាំដោយប្រពៃក្នុងធម៌របស់សប្បុរសមិនពិចារណាឃើញនៅរូបថាជាខ្លួនមិនពិចារណាឃើញខ្លួនថាមានក្នុងរូបមិនឃើញរូបថាមានក្នុងខ្លួនឬមិនឃើញខ្លួនថាមានក្នុងរូបមិនឃើញវេទនាបេមិនឃើញសញ្ញាបេមិនឃើញសង្ខារទាំងឡាយបេមិនពិចារណាឃើញវិញ្ញាណថាជាខ្លួនមិនពិចារណាឃើញខ្លួនថាមានវិញ្ញាណមិនឃើញវិញ្ញាណថាមានក្នុងខ្លួនឬមិនឃើញខ្លួនថាមានក្នុងវិញ្ញាណខណ្ឌមនាលភិក្ខុទើបបកគលមិនរសេមរសាមក្នុងពុទ្ធោជាបច្ចុប្បន្នយ៉ាងនេះចូលលកម្មវិភង្គសូត្រទី5ទំព័រលេខ54ខ្សែរឿង54ខ្ញុំបានស្ដាប់មកយ៉ាងនេះខណ្ឌសម័យមួយព្រះមានព្រះភិក្ខុគង់នៅក្នុងវត្តចេតពនរបស់អនាថបណ្ឌិកសិទ្ធិទៀបក្រុងសាវត្ថីខណ្ឌគ្រានោះឯងសុភ័ក្រមាណពជាបុត្ររបស់តោទេយព្រាមបានចូលទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ហើយក៏ពោលពាក្យសម្ដេចសម្ណាលនឹងព្រះមានព្រះភិក្ខុលោកបញ្ចប់ពាក្យសម្ដេចសម្ណាលនឹងពាក្យគួររលឹកហើយក៏អង្គុយក្នុងទីសំគួរខណ្ឌខ្សែរឿងលេខ55លោកសុភ័ក្រមាណពតោទេយបុត្រអង្គុយក្នុងទីសំគួរហើយបានក្រាបបង្គំទូលព្រះមានព្រះភិក្ខុយ៉ាងនេះថាបបិទ្ធព្រះគោតំដល់ចម្រើនអវ័យណោជាហេតុអវ័យណោជាបច្ច័យដែលនាំឲ្យពួកមនុស្សកើកើតមកជាមនុស្សមានសេចក្តីថោកទាបនិងខ្ពង់ខ្ពស់ប្រកបឡើងបបិទ្ធព្រះគោតំដល់ចម្រើនព្រោះថាមនុស្សទាំងឡាយមានអាយុខ្លីមានអាយុវែងមានអាពាធច្រើនមានអាពាធតិចមានសម្បល់អាក្រក់មានសម្បល់ល្អមានសាក់តូចមានសាក់ធំមានភោគសម្បត្តិតិចទំព័រលេខ55វិភាំងកវៈចូលកម្មវិភាំងកសោតការនិមន្តរបស់សុភ័ក្រមាណពទំព័រលេខ55មានភោគសម្បត្តិច្រើនមានត្រកូលទាបមានត្រកូលខ្ពស់មានប្រាជ្ញាតិចមានប្រាជ្ញាច្រើនបបិទ្ធព្រះគោតំដល់ចម្រើនអវ័យណោជាហេតុ
អ្វីនោះជាបច្ច័យដែលនាំឲ្យពួកមនុស្សកើតកើតមកជាមនុស្សមានសេចក្តីថោកទាបនិងខ្ពង់ខ្ពស់ប្រកបឡើងខណ្ឌខ្សែរឿងលេខ56មនាលមាននប់សត្វទាំងឡាយមានកម្មជារបស់ខ្លួនមានកម្មជាទាយាទមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាគ្រឿងរលឹកកម្មតែងចែកសត្វទាំងឡាយដើម្បីឲ្យថោកទាបនិងខ្ពង់ខ្ពស់ខណ្ឌខ្ញុំព្រះអង្គបញ្យល់សេចក្តីពុស្ដារបស់ភាសិតសង្ខេបនេះដែលព្រះគោតមដ៏ចម្រើនមិនទាន់ចែកសេចក្តីដោយពុស្ដារបានឡើយសូមព្រះគោតមជាម្ចាស់ទ្រង់សម្ដែងតាមទំនោរដែលខ្ញុំព្រះអង្គនឹងយល់សេចក្តីពុស្ដារបស់ភាសិតសង្ខេបនេះដែលព្រះគោតមដ៏ចម្រើនមិនទាន់ចែកសេចក្តីដោយពុស្ដារឲ្យទៀតខណ្ឌមនាលមាននប់បើដូច្នោះខណៈនេះគឺម៉ោង 10:06 នាទីយប់នាថ្ងៃដដែលសតន្តបិដកនៃជីវនិកាយឧបរិបណាសកៈទំព័រ56ចូលអ្នកយកចិត្តទុកដាក់ស្ដាប់ឲ្យប្រពៃចុះតថាគតនឹងសំដែងខណ្ឌសុភៈមាននប់តោទេយបុត្រទទួលព្រះពុទ្ធដីការបស់ព្រះមានព្រះភាកថាព្រះករុណាព្រះអង្គខណ្ឌខ្សែរឿងលេខ57ព្រះមានព្រះភាកបានត្រាស់យ៉ាងនេះថាមនាលមាននប់ស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកសម្លាប់សត្វប្រព្រឹត្តអាក្រក់មានដៃប្រឡាក់ឈាមតាំងនៅក្នុងការបៀតបៀននិងការសម្លាប់បណ្ដាលនៅសេចក្តីអាណិតក្នុងពួកសត្វខានព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានសមាទានយ៉ាងនេះបុគ្គលនោះលោកទម្លៀងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែកទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរោប្រសិនបើរំលៀងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរោទេបើបានត្រឡប់មកកាន់ភាពជាមនុស្សក្នុងទីណាណារមែកមានអាយុខ្លីខានមនាលមាននប់បកគលសម្លាប់សត្វជាអ្នកប្រព្រឹត្តអាក្រក់មានដៃប្រឡាក់ដោយឈាមតាំងនៅក្នុងការបៀតបៀននិងការសម្លាប់មិនដល់នៅសេចក្តីអាណិតអាសូរក្នុងពួកសត្វនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីឲ្យមានអាយុខ្លីខណ្ឌវិភង្គវៈចូលកម្មវិភង្គសោតការវាចាបាណាតិបាតខ្សែរឿងលេខ58មនាលមាននប់មួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះលះបង់បាណាតិបាតវាស្រឡះចាបាណាតិបាតមានដំបងដាក់ចុះហើយមានស្ត្រាវដាក់ចុះហើយជាអ្នកមានសេចក្តីអៀនខ្មាស់មានសេចក្តីអាណិតអាសូរអនុគ្រោះដោយប្រយោជន៍ក្នុងពួកសត្វទាំងអស់ខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលុះរំលៀងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែកទៅកើតក្នុងសុគតិសួគ៌ទេវលោកប្រសិនបើបុគ្គលនោះរំលៀងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងសុគតិសួគ៌ទេវលោកទេបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងមានអាយុវែងខណ្ឌមនាលមាននប់បុគ្គលដែលលះបង់បាណាតិបាតវាចាបាណាតិបាតមានដំបងដាក់ចុះហើយមានស្ត្រាដាក់ចុះហើយមានសេចក្តីអៀនខ្មាស់មានសេចក្តីអាណិតអាសូរជាអ្នកមានសេចក្តីអនុគ្រោះដោយប្រយោជន៍ក្នុងពួកសត្វទាំងអស់នេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីឲ្យមានអាយុវែងខណ្ឌសតន្តបិដកមជ្ឈិមនិកាយឧបរិបណាសកៈបិដកខ្មែរលេខ28ទំព័រ58
ខ្សែរឿងលេខ59មនាលមាននប់ស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកមានមានសត្វទាំងឡាយដោយបាតដៃខ្លះដោយដុំដៃខ្លះដោយដំបងខ្លះដោយស្ត្រាខ្លះខានព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណើតដេរិឆានប្រែតអសុរកាយនរកប្រសិនបើបុគ្គលនោះទម្លាយរាងកាយបន្ទាប់អំពីស្លាប់ទៅមិនទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកមានអាពាធច្រើនខណ្ឌមនាលមាននប់បុគ្គលដែលជាអ្នកមានមានសត្វទាំងឡាយដោយបាតដៃខ្លះដោយដុំដៃខ្លះដោយដំបងខ្លះដោយស្ត្រាខ្លះនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានអាពាធច្រើនខណ្ឌខ្សែរឿងលេខ60កត់មនាលមាននប់មួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកមិនមានមានសត្វទាំងឡាយដោយបាតដៃខ្លះដោយដុំដៃខ្លះដោយដំបងខ្លះដោយស្ត្រាខ្លះខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះវិភង្គវៈចូលកម្មវិភង្គសោតភាពនៃបុគ្គលជាអ្នកក្រោតទំព័រលេខ59លុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកប្រសិនបើបុគ្គលនោះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនបានទៅកើតក្នុងសុគតិសួគ៌ទេវលោកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកមានអាពាធតិចខណ្ឌមនាលមាននប់បុគ្គលដែលជាអ្នកមិនបៀតបៀនសត្វទាំងឡាយដោយបាតដៃខ្លះដោយដុំដៃខ្លះដោយដំបងខ្លះដោយស្ត្រាខ្លះនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីអាពាធតិចខណ្ឌខ្សែរឿងលេខ61មនាលមាននប់ស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកមានសេចក្តីក្រោតច្រើនដោយសេចក្តីចង្អៀតចង្អល់ចិត្តក្រន់តែគេស្ដីថាបន្តិចបន្តួចក៏ថ្នាំងថ្នាក់ខឹងព្យាបាទតបតសំដែងសេចក្តីក្រោតសេចក្តីប្រទូសនិងសេចក្តីមិនត្រេកអរឲ្យប្រកបឡើងខានព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះនោះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរកបើបុគ្គលនោះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរកទេបើបានត្រឡប់មកកាន់អត្តភាពជាមនុស្សកើតក្នុងទីសតន្តបិដកមេជាមេនិកាយឧបរិបណាសកៈនវមភៈបិដកខ្មែរលេខ28ណានណារមែងជាអ្នកមានសម្បុរអាក្រក់ខណ្ឌមនាលមាននប់បុគ្គលដែលមានសេចក្តីក្រោតច្រើនដោយសេចក្តីចង្អៀតចង្អល់ចិត្តក្រន់តែគេស្ដីថាបន្តិចបន្តួចក៏ថ្នាំងថ្នាក់ក្រោតព្យាបាទតបតសំដែងសេចក្តីក្រោតសេចក្តីប្រទូសនិងសេចក្តីមន្ត្រេកអរឲ្យប្រកបឡើងនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានសម្បុរអាក្រក់ខណ្ឌខ្សែរឿងលេខ62មនាលមាននប់មួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកមិនក្រោតមិនច្រើនដោយសេចក្តីចង្អៀតចង្អល់ចិត្តទុកជាគេស្ដីថាច្រើនក៏មិនថ្នាំងថ្នាក់មិនក្រោតមិនព្យាបាទបន្តតមិនសំដែងសេចក្តីក្រោតសេចក្តីប្រទូសនិងសេចក្តី
មិនត្រេកអរឲ្យប្រកបឡើងខានព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលុះទំនាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកប្រសិនបើបុគ្គលនោះទំនាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនបានទៅកើតក្នុងសុគតិសួគ៌ទេវលោកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណាវិភង្គវៈចូលកម្មវិភង្គសោធៀបនៃបុគ្គលជាអ្នកច្រណែនទំព័រ61រមែងជាអ្នកប្រកបដោយសម្បុរជ្រះថ្លាខណ្ឌមនាលមាននោះបុគ្គលដែលមិនមានសេចក្តីក្រោតមិនច្រើនដោយសេចក្តីចង្អៀតចង្អល់ចិត្តទុកជាគេស្ដីថាច្រើនក៏មិនស្ងាត់ថ្នាក់មិនក្រោតមិនព្យាបាទមិនតបតមិនសំដែងសេចក្តីក្រោតសេចក្តីប្រទូសនឹងសេចក្តីមិនត្រេកអរឲ្យប្រកបឡើងនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីជាអ្នកមានសម្បុរជ្រះថ្លាខណ្ឌខ្សែរឿងលេខ63មនាលមានដប់ស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកច្រណែនតែងច្រណែនប្រទូសចងទុកនៅសេចក្តីច្រណែនក្នុងលាភៈសការៈសេចក្តីគោរពការរាប់អានការថ្វាយបង្គំនិងការបូជារបស់បុគ្គលដទៃខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះនោះទំនាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរកបើបុគ្គលនោះទំនាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណាសតន្តបៃដកមជ្ឈិមនិកាយឧបរិបណ្ណាសកៈនវមភៈបៃដកខ្មែរលេខ28ទំព័រលេខ62រមែងជាអ្នកមានសៈតូចខណ្ឌមនាលមាននប់បុគ្គលជាអ្នកច្រណែនតែច្រណែនប្រទូសចងទុកនៅសេចក្តីច្រណែនក្នុងលៀបសការៈសេចក្តីគោរពសេចក្តីរាប់អានការថ្វាយបង្គំនិងការបូជារបស់បុគ្គលដទៃនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានសៈតូចខណ្ឌខ្សែរឿងលេខ64មនាលមាននប់មួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកមិនច្រណែនរមែងមិនច្រណែនមិនប្រទូសមិនចងទុកនៅសេចក្តីច្រណែនក្នុងលៀបសការៈសេចក្តីគោរពការរាប់អានការថ្វាយបង្គំនឹងការបូជារបស់បុគ្គលដទៃខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលុះទំលាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់រមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកបើបុគ្គលនោះទំលាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនបានទៅកើតក្នុងសុគតិសួគ៌ទេវលោកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សក្នុងទីណាណាដើម្បីជាអ្នកមានសៈធំខណ្ឌមនាលមាននប់បកុលដែលមិនច្រណែនតែងមិនច្រណែនមិនប្រទូសមិនចង់ទុកនៅសេចក្តីច្រណែនក្នុងលៀភៈសការៈសេចក្តីគោរពការរាប់អានការថ្វាយបង្គំនិងការបូជារបស់បកុលដទៃនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានសៈធំខណ្ឌវិភង្គវៈចូលលវិភង្គសោតការមិនឲ្យវត្ថុមានបាយជាដើមទំព័រ63ខ្សែរឿងលេខ65មនាលមាននប់ស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកមិនបានឲ្យបាយ
ទឹកសម្ពុតយានផ្កាកំរងគ្រឿងក្រអូបគ្រឿងលៀបផ្សេងផ្សេងទីដេកអាស្រ័យប្រទីបដល់សមណៈព្រាហ្មណ៍ខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណើតដេតិឆានប្រែតវិស័យអសុរកាយនរោប្រសិនបើបុគ្គលនោះទម្លាយរាងកាយស្លាប់ទៅមិនទៅកើតក្នុងកំណើតដេតិឆានប្រែតវិស័យអសុរកាយនរោទេបើបានត្រឡប់មកកាន់អត្តភាពជាមនុស្សក្នុងទីណាណារមែងជាអ្នកមានភោគសម្បត្តិតៃខាន់មនាលមានលុបបកគោដែលមិនបានឲ្យបាយទឹកសម្ពុតយានផ្កាកំរងគ្រឿងក្រអូបគ្រឿងលៀបផ្សេងផ្សេងទីដេកទីអាស្រ័យប្រទីបដល់សមណៈឬព្រាហ្មណ៍នេះឯងឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានភោគសម្បត្តិតៃខាន់សតន្តបិដកេមជ្ឈិមនិកាយសៈឧបរិបណាសកំសតន្តបិដកមជ្ឈិមនិកាយឧបរិបណាសកនវមភាបិដកលេខ28ទំព័រ64ខ្សែរឿង66មនាលមាននុកមួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកឲ្យបាយទឹកសម្ពុតយានផ្កាកំរងគ្រឿងក្រអូបគ្រឿងលៀបផ្សេងផ្សេងទីដេកទីអាស្រ័យប្រទីបដល់សមណៈឬព្រាហ្មណ៍ខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានសមាទានយ៉ាងនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកបើបុគ្គលនោះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងសុគតិសួគ៌ទេវលោកបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកមានភោគសម្បត្តិច្រើនខណ្ឌមនាលមានលោកបុគ្គលដែលឲ្យបាយទឹកសម្ពុតយានផ្កាកំរងគ្រឿងក្រអូបគ្រឿងលៀបផ្សេងផ្សេងទីដេកទីអាស្រ័យប្រទីបដល់សមណៈឬព្រាហ្មណ៍នេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានភោគសម្បត្តិច្រើនខណ្ឌខ្សែរឿងលេខ67មនាលមានលោកស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នករឹងតឹងមើលងាយមិនសំពះបុគ្គលដែលគួរសំពះមិនក្រោកទទួលបុគ្គលដែលគួរក្រោកទទួលមិនឲ្យអាសនៈដល់បុគ្គលដែលគួរដល់អាសនៈទំព័រលេខ65វិភាំងកវៈចូលកម្មវិភាំងកសោតភាពនៃបុគ្គលជាអ្នករឹងតឹងមិនឲ្យផ្លូវដល់បុគ្គលដែលគួរដល់ផ្លូវមិនធ្វើសការៈដល់បុគ្គលដែលគួរដល់សការៈមិនធ្វើសេចក្តីគោរពដល់បុគ្គលដែលគួរធ្វើសេចក្តីគោរពមិនរាប់អានដល់បុគ្គលដែលគួររាប់អានមិនបូជាដល់បុគ្គលដែលគួរបូជាខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណើតដេតិឆានប្រែតវិស័យអសុរកាយនរោបើបុគ្គលនោះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងកំណើតដេតិឆានប្រែតវិស័យអសុរកាយនរោទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកមានត្រកូលថោកទាបខណ្ឌមនាលមានលោកបកគោដែលរឹងត្អឹងមើងងាយមិនសំពះបកគោដែលគួរសំពះមិនក្រោកទទួលបកគោដែលគួរក្រោកទទួលមិនឲ្យអាសនៈដល់បកគោដែលគួរដល់អាសនៈមិនឲ្យផ្លូវដល់បកគោដែលគួរដល់ផ្លូវមិនធ្វើសការៈដល់បកគោដែលគួរធ្វើសការៈមិនធ្វើសេចក្តីគោរពដល់បកគោដែលគួរធ្វើសេចក្តីគោរពមិនរាប់អានបកគោដែលគួររាប់អានមិនបូជាបកគោដែលគួរបូជា
នេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានត្រកូលថោកទាបខណ្ឌសតន្ត3ដកមជ្ឈិមនិកាយឧបរិបណ្ណាសកៈនវមភៈ3ដកលេខ28ទំព័រ66ខ្សែរឿងលេខ68មនាលមាននប់មួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះជាអ្នកមិនរឹងត្អឹងមិនមើលងាយមិនសំពះបុគ្គលដែលគួរសំពះក្រោបទទួលបុគ្គលដែលគួរក្រោបទទួលឲ្យអាសនៈដល់បុគ្គលដែលគួរដល់អាសនៈឲ្យផ្លូវដល់បុគ្គលដែលគួរដល់ផ្លូវធ្វើសក្ការៈដល់បុគ្គលដែលគួរធ្វើសក្ការៈធ្វើសេចក្តីគោរពដល់បុគ្គលដែលគួរគោរពរាប់អានបុគ្គលដែលគួររាប់អានបូជាដល់បុគ្គលដែលគួរបូជាខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកបើបុគ្គលនោះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងសុគតិសួគ៌ទេវលោកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សក្នុងទីណាណារមែងជាអ្នកមានត្រកូលខ្ពង់ខ្ពស់ខណ្ឌមនាលមាននប់បុគ្គលដែលមិនរឹងត្អឹងមិនមើលងាយគេសំពះបុគ្គលដែលគួរសំពះក្រោបទទួលបុគ្គលដែលគួរក្រោបទទួលឲ្យអាសនៈដល់បុគ្គលដែលគួរដល់អាសនៈឲ្យផ្លូវដល់បុគ្គលដែលគួរដល់ផ្លូវធ្វើសក្ការៈដល់បុគ្គលដែលគួរធ្វើសក្ការៈធ្វើសេចក្តីគោរពដល់បុគ្គលដែលគួរធ្វើសេចក្តីគោរពរាប់អានបុគ្គលដែលគួររាប់អានបូជាបុគ្គលដែលគួរបូជានេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានត្រកូលខ្ពង់ខ្ពស់ខណ្ឌវិភង្គវៈចូលៈកម្មវិភង្គសោតភាពនៃបុគ្គលជាអ្នកមិនសាកសួរទំព័រ67ខ្សែរឿង69មនាលមាននប់ស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះចូលទៅរកសមណៈឬព្រាហ្មណ៍ហើយមិនបានសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនអ្វីជាកុសលអ្វីជាអកុសលអ្វីមានទោសអ្វីអត់ទោសអ្វីគួរសែបអ្វីមិនគួរសែបអ្វីកាលបើខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីទោសដើម្បីទុកអស់កាលដ៏យូរមួយទៀតអ្វីកាលបើខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់កាលដ៏យូរខណ្ឌព្រោះអំពើនោះដែលខ្លួនបានបំពេញយ៉ាងនេះបានកាន់ខ្ជាប់យ៉ាងនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណើតដេរិឆានប្រេតវិស័យអសុរកាយនរកបើបុគ្គលនោះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងកំណើតដេរិឆានប្រេតវិស័យអសុរកាយនរកទេបើបានត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកគ្មានប្រាជ្ញាខណ្ឌសតន្ត3ដកមជ្ឈិមនិកាយឧបរិបណ្ណាសកៈនវមភៈទំព័រ68មនាលមានដកបុគ្គលដែលចូលទៅរកសមណៈឬព្រាហ្មណ៍ហើយមិនបានសួរថាបបិទ្ធលោកដ៏ចម្រើនអ្វីជាកុសលអ្វីជាអកុសលអ្វីមានទោសអ្វីអត់ទោសអ្វីគួរសែបអ្វីមិនគួរសែបអ្វីកាលបើខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីទោសមួយដើម្បីទុកមួយអស់កាលដ៏យូរមួយទៀតអ្វីកាលបើខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់កាលដ៏យូរនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមិនមានប្រាជ្ញាខណ្ឌខ្សែរឿងលេខ70គត់មនាលមាននប់មួយទៀតស្ត្រីឬបុរសពួកខ្លះក្នុងលោកនេះចូលទៅចិត្តសមណៈឬព្រាហ្មណ៍ហើយសួរថាបបិទ្ធលោកដ៏ចម្រើន
អ្វីជាកុសលអ្វីជាអកុសលអ្វីមានទោសអ្វីអត់ទោសអ្វីគួរសេពអ្វីមិនគួរសេពអ្វីកាលបើខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីទោសដើម្បីទុកអស់កាលដ៏យូរមួយទៀតអ្វីកាលបើខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់កាលដ៏យូរខានព្រោះអំពើនោះតែខ្លួនបានបំពេញយ៉ាងនេះបានសមាទានយ៉ាងនេះបុគ្គលនោះលុះទំនាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកបើបុគ្គលនោះទំនាយរាងកាយវិភង្គវៈចូលកម្មវិភង្គសោតសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅឲ្យមានអាយុខ្លីជាដើមទំព័រ69បន្ទាប់អំពីសេចក្តីស្លាប់ទៅមិនទៅកើតក្នុងសុគតិសួគ៌ទេវលោកទេបើត្រឡប់មកកាន់ភាពជាមនុស្សកើតក្នុងទីណាណារមែងជាអ្នកមានប្រាជ្ញាច្រើនមនាលមាននប់បកុលដែលចូលទៅរកសមណៈឬព្រាមហើយបានសួរថាបបិទ្ធលោកដ៏ចម្រើនអ្វីជាកុសលអ្វីជាអកុសលអ្វីមានទោសអ្វីអត់ទោសអ្វីគួរសេពអ្វីមិនគួរសេពអ្វីកាលបើខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីទោសដើម្បីសេចក្តីទុក្ខអស់កាលដ៏យូរមួយទៀតអ្វីកាលបើខ្ញុំធ្វើប្រព្រឹត្តទៅដើម្បីប្រយោជន៍ដើម្បីសេចក្តីសុខអស់កាលដ៏យូរនេះឈ្មោះថាបដិបទាប្រព្រឹត្តទៅដើម្បីមានប្រាជ្ញាច្រើនខានខ្សែរឿងលេខ71មនាលមាននប់ព្រោះហេតុថាសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅឲ្យមានអាយុខ្លីរមែងនាំឲ្យមានអាយុខ្លីសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីឲ្យមានអាយុវែងរមែងនាំឲ្យមានអាយុវែងសេចក្តីប្រណិប័តប្រព្រឹត្តទៅដើម្បីឲ្យមានអាពាធច្រើនរមែងនាំឲ្យមានអាពាធច្រើនសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីអាពាធតិចរមែងនាំឲ្យមានអាពាធតិចសេចក្តីប្រណិប័តប្រព្រឹត្តទៅដើម្បីឲ្យមានសម្បល់អាក្រក់រមែងនាំឲ្យមានសម្បល់អាក្រក់សេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីជាអ្នកមានសម្បល់ជ្រះថ្លារមែងនាំឲ្យជាអ្នកមានសម្បល់ជ្រះថ្លាទំព័រ70គុតសតន្ត3ដកមេជិមនិកាយឧបរិបណាសកនវមភៈបេដកលេខ28សេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីឲ្យមានសក្តូចរមែងនាំឲ្យមានសក្តូចសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីឲ្យមានសក្តធំរមែងនាំឲ្យមានសក្តធំសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីឲ្យមានភោគសម្បត្តិតិចរមែងនាំឲ្យមានភោគសម្បត្តិតិចសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីឲ្យមានភោគសម្បត្តិច្រើនរមែងនាំឲ្យមានភោគសម្បត្តិច្រើនសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីឲ្យមានត្រកូលថោកទាបរមែងប្រព្រឹត្តទៅឲ្យមានត្រកូលថោកទាបសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីឲ្យមានត្រកូលខ្ពង់ខ្ពស់រមែងនាំឲ្យមានត្រកូលខ្ពង់ខ្ពស់សេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីមិនមានប្រាជ្ញារមែងនាំឲ្យមិនមានប្រាជ្ញាសេចក្តីប្រណិប័តដែលប្រព្រឹត្តទៅដើម្បីឲ្យមានប្រាជ្ញាច្រើនរមែងនាំឲ្យមានប្រាជ្ញាច្រើនខណ្ឌមនាលមាននប់សត្វទាំងឡាយមានកម្មជារបស់ខ្លួនមានកម្មជាទាយាទមានកម្មជាកំណើតមានកម្មជាផៅពងមានកម្មជាគ្រឿងរលឹកកម្មតែងចែកពួកសត្វដើម្បីឲ្យថោកទាបនិងខ្ពង់ក្នុងឱកាសនៃពិធីរាប់បាតបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565នាពេលខាងមុខនេះសូមពុទ្ធបរិស័ទជួយរួមជាតិញាតិព្រះធម៌មេត្តាចូលរួមចូលកសាង
មហាកុដ្ឋនិងសាលាបាលីដែលកំពុងដំណើរការសាងសង់និងបញ្ចប់នៅជាន់ទី3សប្តាហ៍ថ្ងៃនេះរីឯសម្ភារៈដែលត្រូវខ្វះខាតនោះរួមមានកំពូលត្រៃសូបានយកមកដាក់ជាសមាគមគ្នា100នាក់ក្នុងនោះម្នាក់ម្នាក់ត្រូវចូលបច្ច័យចំនួន150ដុល្លារហោជាងមហាកុដ្ឋនេះនៅសល់ទិសខាងត្បូងមួយហោជាងនេះមួយថ្លៃ1,500 ដុល្លារដោយឡែកការចូលកសាងព្រះពុទ្ធបដិមាព្រះអង្គទ្រង់សឹងបណ្ដោយ18ម៉ែត្រសាងពីថ្មភក់ឯនេះវិញចូលជាសមាគមគ្នា200នាក់ក្នុងម្នាក់ម្នាក់ចូល600ដុល្លារនោះបច្ចុប្បន្ននៅខ្វះចំនួន28ឈ្មោះទៀតការចូលជាសមាគមគ្នា400នាក់ម្នាក់ម្នាក់ត្រូវចូលបច្ច័យ600,000រៀលឬស្មើនឹង150ដុល្លារនោះនៅខ្វះចំនួន300ឈ្មោះទៀតរាល់សំណងទាំងពីរខាងលើប្រសិនបើញាតិព្រះធរពុំមានលទ្ធភាពនិងធនធានទេនោះគណៈកម្មការសាងសង់នឹងបើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមតាមសទ្ធាធនធានពុំមានកំណត់ឡើយតំណាក់តំណងចូលបច្ច័យកសាងឬសាកសួរព័ត៌មានពិស្ដាមកខ្ញុំព្រះករុណាអាត្មាភាពតាមរយៈខ្សែទូរស័ព្ទលេខ012 560និង550ឬ015 660និង550ខ្ញុំព្រះករុណាអាត្មាភាពរីករាយរងចាំទទួលស្វាគមន៍មហាពុទ្ធបរិស័ទគ្រប់ពេលវេលាសូមអរព្រះគុណនឹងសូមអរគុណគឺជាការថតសម្រាប់ថ្ងៃ300ខែភក្ត្របទឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនៅថ្ងៃទី3ខែតុលាឆ្នាំ2012វិភង្គវៈកសៈចូលកម្មវិភង្គសតេតិសតនៈកមនាំងវិភង្គវៈចូលកម្មវិភង្គសោតការដល់ត្រៃស្រណៈខ្សែរឿងលេខ72ទំព័រ71កាលព្រះមានព្រះភិក្ខុទ្រង់ត្រាស់យ៉ាងនេះហើយសុភៈមាននុបកោតេយបុត្របានក្រាបបង្គំទូលព្រះមានព្រះភិក្ខុដូច្នេះថាបបពុតព្រះគោតំដល់ចម្រើនពីរោះណាស់បបពុតព្រះគោតំដល់ចម្រើនពីរោះណាស់បបពុតព្រះគោតំដល់ចម្រើនធម៌ដែលព្រះអង្គសម្ដែងហើយដោយអនេកបរិយាយយ៉ាងនេះវងកញ្ចក់ភ្លឺច្បាស់ណាស់បាត់ដូចគេផ្ការបស់ដែលផ្កាប់ឬបើកបង្ហាញរបស់ដែលកំបាំងឬក៏ប្រាប់ផ្លូវដល់មនុស្សវង្វេងពំនុសោតដូចជាគេទ្រូបប្រទីបបំភ្លឺក្នុងទីងងឹតដោយគិតថាឲ្យពួកមនុស្សដែលមានភ្នែកភ្លឺមើលឃើញរូបទាំងឡាយបានខ្ញុំព្រះអង្គសូមដល់នៅព្រះគោតំដល់ចម្រើនផងព្រះធរផងព្រះសង្ឃផងជាទីពឹងទីរលឹកសូមព្រះគោតំដល់ចម្រើនចាំទុកនៅខ្ញុំព្រះអង្គថាជាឧបាសកអ្នកដល់នៅសរណៈស្មើដោយជីវិតចាប់ដើមតាំងពីថ្ងៃនេះតរៀងទៅខណ្ឌចប់ចូលកម្មវិភង្គសោតទី5ខណ្ឌសូមអនុមោទនាមហាកម្មវិភង្គសោតទី6ទំព័រ72ខ្សែរឿងលេខ73ខ្ញុំបានស្ដាប់មកយ៉ាងនេះខណ្ឌសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់នៅក្នុងវត្តវេលវ័នជាកលន្តកៈនិវៀបស្ថានចិត្តក្រុងរាជគ្រឹះខណ្ឌសម័យនោះឯងព្រះសមិទ្ធិមានអាយុគង់នៅក្នុងកុដិដែលតាំងនៅក្នុងព្រៃខណ្ឌ
គ្រានោះឯងបរិពាជក់ឈ្មោះបោតលិបុត្រដើរចង្ក្រមត្រាច់ទៅមកដើម្បីសម្រួលស្មងហើយចូលទៅរកព្រះសមិទ្ធិមានអាយុនោះចូលទៅដល់ហើយក៏ពោលពាក្យរយៈនឹងព្រះសមិទ្ធិមានអាយុនោះបញ្ចប់ពាក្យរយៈនឹងពាក្យគួរលើកហើយក៏អង្គុយក្នុងទីដ៏សមគួរខណ្ឌខ្សែរឿង74នោះបោតលិបុត្របរិពាជក់អង្គុយក្នុងទីសមគួរហើយទើបពោលពាក្យនេះនឹងព្រះសមិទ្ធិមានអាយុថាម្នាលអវសោសមិទ្ធិពាក្យនេះខ្ញុំបានស្ដាប់មកក្នុងទីចម្ពោះព្រះភ័ក្របានទទួលមកក្នុងទីចម្ពោះព្រះភ័ក្រនៃព្រះសមណគោតមថាកាយកម្មជាកម្មឥតអំពើវចីកម្មជាកម្មឥតអំពើមនោកម្មទើបជាកម្មពិតមួយទៀតបុគ្គលចូលកាន់សមាបត្តិណាហើយមិនទទួលអារម្មណ៍អ្វីមួយសមាបត្តិនោះក៏មិនមានដែរខណ្ឌវិភង្គវៈមហាកម្មវិភង្គសោតពាក្យចរចាទំព័រ73ព្រះសមិទ្ធិពោលតបថាម្នាលអវសោបោតលិបុត្រអ្នកកំពូលយ៉ាងនេះឡើយអ្នកកំពូលបង្កាច់ព្រះមានព្រះភាកព្រោះថាការពោលបង្កាច់ព្រះមានព្រះភាកមិនល្អទេត្បិតថាព្រះមានព្រះភាកមិនបានត្រាស់ថាកាយកម្មជាកម្មឥតអំពើវចីកម្មជាកម្មឥតអំពើមនោកម្មទើបជាកម្មពិតយ៉ាងនេះទេម្នាលអវសោតែចំណែកខាងបុគ្គលចូលកាន់សមាបត្តិណាមិនទទួលអារម្មណ៍អ្វីមួយសមាបត្តិនោះក៏មានមែនខណ្ឌម្នាលអវសោសមាធិលោកមោះបានប្រមាណវសាហើយខណ្ឌម្នាលអវសោមិនយូរប៉ុន្មានទេទើបតែនឹងបាន3វស្សាខណ្ឌឥឡូវនេះយើងទាំងឡាយចាំនិយាយថ្មីចំពោះពួកភិក្ខុជាថេរៈក្នុងរឿងនេះព្រោះសូម្បីភិក្ខុថ្មីក៏គង់សម្គាល់នៅសាស្ត្រាដែលខ្លួនគួរការពារយ៉ាងនេះបានដែរម្នាលអវសោសមិទ្ធិបុគ្គលធ្វើកម្មប្រកបដោយចេតនាដោយកាយវាចាចិត្តហើយតែរងវេទនាដោយម្ដេចខណ្ឌម្នាលអវសោបោតលិបុត្របុគ្គលធ្វើកម្មប្រកបដោយចេតនាដោយកាយវិចារចិត្តហើយរមែងរងទុក្ខវេទនាខណ្ឌគ្រានោះបោតលិបុត្របរិពាជក់សតន្តបិដកមេជិមនិកាយឧបរិបណាសកៈនវមភិបិដកខ្មែរលេខ28ទំព័រ74មន្ត្រីអមិនខាំងខាត់ភាសិតរបស់ព្រះសមិទ្ធិមានអាយុនោះមន្ត្រីអមិនខាំងខាត់ហើយក៏ក្រោកចាក់អំពីអាសនៈជៀសចេញទៅខណ្ឌខ្សែរឿងលេខ75គ្រានោះឯងព្រះសមិទ្ធិមានអាយុកាលបោតលិបុត្របរិពាជក់ជៀសចេញទៅហើយមិនយូរប៉ុន្មានក៏ចូលទៅរកព្រះអានន្ទមានអាយុលុះចូលទៅដល់ហើយក៏ពោលពាក្យរយៈនឹងព្រះអានន្ទមានអាយុលុះបញ្ចប់ពាក្យដែលគួររយៈនឹងពាក្យដែលគួររលឹកហើយក៏អង្គុយក្នុងទីដ៏សមគួរខណ្ឌលោកព្រះសមិទ្ធិមានអាយុអង្គុយក្នុងទីដ៏សមគួរហើយទើបទៀងពាក្យចរចាទាំងអស់ដែលខ្លួននិយាយនឹងបោតលិបុត្របរិពាជក់ទាំងប៉ុន្មានដល់ព្រះអានន្ទមានអាយុខណ្ឌកាលព្រះសមិទ្ធិមានអាយុពោលយ៉ាងនេះហើយព្រះអានន្ទមានអាយុក៏ពោលនឹងព្រះសមិទ្ធិមានអាយុយ៉ាងនេះថាម្នាលអវសោសមិទ្ធិពាក្យនេះជាពាក្យមានមូលហេតុហើយម្នាលអវសោសមិទ្ធិគួរយើង
នាំគ្នាមកដើម្បីគល់ព្រះមានព្រះភិក្ខគួរនាំគ្នាចូលទៅគល់ព្រះមានព្រះភិក្ខលុះចូលទៅដល់ហើយគួរក្រាបបង្គំទូលសេចក្តីនោះចំពោះព្រះមានព្រះភិក្ខព្រះមានព្រះភិក្ខនឹងព្យាករដល់យើងយ៉ាងណាទំព័រលេខ75វិភង្គវៈមហាកម្មវិភង្គសូត្រការក្រាបទូលនៅពាក្យចរចាយើងក៏បីចងចាំសេចក្តីនោះយ៉ាងនោះខានព្រះសម្មតិមានអាយុទទួលពាក្យព្រះអានន្ទមានអាយុថាករណាអវសោខានគ្រានោះព្រះសម្មតិមានអាយុនិងព្រះអានន្ទមានអាយុក៏នាំគ្នាចូលទៅគាល់ព្រះមានព្រះភិក្ខនោះចូលទៅដល់ក្រាបថ្វាយបង្គំព្រះមានព្រះភិក្ខឲ្យអង្គុយក្នុងទីដ៏សមគួរខាននោះព្រះអានន្ទមានអាយុអង្គុយក្នុងទីដ៏សមគួរហើយក៏ក្រាបបង្គំទូលពាក្យចរចាទាំងប៉ុន្មានរបស់ព្រះសម្មតិមានអាយុជាមួយនឹងបោតលិបុត្របរិពាជុទាំងអស់ចំពោះព្រះមានព្រះភិក្ខខានខ្សែរឿងលេខ76លុះព្រះអានន្ទក្រាបបង្គំទូលយ៉ាងនេះហើយព្រះមានព្រះភិក្ខទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុយ៉ាងនេះថាម្នាលអានន្ទតថាគតមិនទាំងធ្លាប់ឃើញនៅបោតលិបុត្របរិពាជុសោះតើនឹងមានការចរចាជាមួយបែបនេះមកពីណាម្នាលអានន្ទប្រស្នាដែលគួចែកគួដោះស្រាយដល់បោតលិបុត្របរិពាជុលោកសម្បត្តិជាបុខៈបរោះនេះឯងដោះស្រាយហើយតែមួយចំណែកខណ្ឌសតន្តបិដកមេជិមនិកាយឧបរិបណ្ណសកៈនវមភិកបិដកលេខ28ទំព័រ76កាលព្រះមានព្រះភិក្ខទ្រង់ត្រាស់យ៉ាងនេះហើយព្រះឧទាយិមានអាយុក៏ក្រាបបង្គំទូលព្រះមានព្រះភិក្ខយ៉ាងនេះថាបបពុតព្រះអង្គដ៏ចម្រើនក្រៃសមិទ្ធិមានអាយុពោលដូច្នោះព្រោះអាងហេតុនេះថាវេទនាណានេះមួយវេទនានោះសុទ្ធតែជាទុក្ខដូច្នេះទេដឹងខានខ្សែរឿងលេខ77កាលព្រះឧទាយិក្រាបទូលយ៉ាងនេះហើយព្រះមានព្រះភិក្ខទ្រង់ត្រាស់ហៅព្រះអានន្ទមានអាយុមកថាម្នាលអានន្ទចូលអ្នកមើលនៅសក្តិលងងរបស់ឧទាយិជាមោឃៈបរោះនេះម្នាលអានន្ទតថាគតបានដឹងច្បាស់ហើយថាឥឡូវនេះឧទាយិនេះជាមោឃៈបរោះកាលងើបឡើងតែងើបឡើងដោយឧបាយមិនមែនជាប្រាជ្ញាម្នាលអានន្ទបោតលិបុត្របរិពាជក់បានសួរវេទនា3ខាងដើមម្នាលអានន្ទប្រសិនបើសមិទ្ធិជាមោឃៈបរោះនេះត្រូវបោតលិបុត្របរិពាជក់សួរយ៉ាងនេះក៏បីដោះស្រាយយ៉ាងនេះថាម្នាលអវសោបោតលិបុត្របុគ្គលធ្វើអំពើប្រកបដោយចេតនាដោយកាយវាចាចិត្តជាហេតុនៃសុខវេទនាបុគ្គលនោះក៏រងសុខវេទនាម្នាលអវសោបោតលិបុត្របុគ្គលធ្វើកម្មប្រកបដោយចេតនាដោយកាយវាចាចិត្តជាហេតុនៃទុក្ខវេទនាបុគ្គលនោះតែរងទុក្ខវេទនាម្នាលអវសោបាតលិបុត្រទំព័រ77បុគ្គលធ្វើអំពើប្រកបដោយចេតនាដោយកាយវាចាចិត្តជាហេតុនៃអទុក្ខមសុខវេទនាបុគ្គលនោះតែរងអទុក្ខមសុខវេទនាម្នាលអានន្ទសមិទ្ធិជាមោឃៈបុរសការព្យាករយ៉ាងនេះឈ្មោះថាគួព្យាករដោយប្រពៃដល់បោតលិបុត្របរិពាជក់ម្នាលអានន្ទមួយទៀតពួកដេរថៃបរិពាជក់ដតីទាំងនោះជាមនុស្សល្ងង់មិនឆ្លៀសប្រតិពលម្ដេចឡើយនឹងដឹងមហាកម្មវិភាំងរបស់តថាគតបានម្នាលអានន្ទបើដូច្នោះការបើតថាគត
ចែកមហាកម្មវិភាំងអ្នកទាំងឡាយក៏បីស្ដាប់ចុះខណ្ឌបបពុតព្រះមានព្រះភិក្ខុកាលនេះជាកាលគួរព្រះមានព្រះភិក្ខុគួរចែកដឹកមហាកម្មវិភាំងបបពុតព្រះសកុតកាលនេះជាកាលគួរព្រះមានព្រះភិក្ខុគួរចែកមហាកម្មវិភាំងពួកភិក្ខុបានស្ដាប់ព្រះពុទ្ធដីកាព្រះមានព្រះភិក្ខុនឹងបានចងចាំទុកខណ្ឌមនីលអណ្ណបើដូច្នោះចូលអ្នកយកចិត្តទុកដាក់ស្ដាប់ដោយប្រពៃចុះតថាគតនឹងសម្ដែងព្រះអណ្ណមានអាយុក៏ទទួលព្រះពុទ្ធដីកាព្រះមានព្រះភិក្ខុថាព្រះករុណាព្រះអង្គខណ្ឌខ្សែរឿងលេខ78ព្រះមានព្រះភិក្ខុទ្រង់ត្រាស់ព្រះសោតនេះថាមនីលអណ្ណបុគ្គលក្នុងលោកនេះមាន4ពួកខណ្ឌបុគ្គល4ពួកតើដូចម្ដេចខ្លះខណ្ឌមនីលអណ្ណបុគ្គលពួក1ក្នុងលោកនេះសតន្ន3ដកមជ្ឈិមនិកាយឧបរិបណាសកៈទំព័រ78ជាអ្នកសម្លាប់សត្វកាន់យកទ្រព្យដែលគេមិនបានឲ្យប្រព្រឹត្តខុសក្នុងកាមទាំងឡាយពលពាកកុហកពលពាកញុះញង់ពលពាកអាក្រក់ពលពាកអត់ប្រយោជន៍សម្លឹងរំពេចំពោះទ្រព្យរបស់គេមានចិត្តព្យាបាទមានគំនិតយល់ខុសក្នុងលោកនេះបុគ្គលនោះលុះរំលៀងរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែកទៅកើតក្នុងកំណើតដេតិឆានប្រែតវិស័យអសុរកាយនរកខណ្ឌមនីលអណ្ណមួយទៀតបុគ្គលពួកមួយក្នុងលោកនេះជាអ្នកសម្លាប់សត្វកាន់យកទ្រព្យដែលគេមិនបានឲ្យប្រព្រឹត្តខុសក្នុងកាមទាំងឡាយពលពាកកុហកពលពាកញុះញង់ពលពាកអាក្រក់ពលពាកអត់ប្រយោជន៍ជាអ្នកសម្លឹងរំពេចំពោះទ្រព្យរបស់គេមានចិត្តព្យាបាទមានគំនិតយល់ខុសក្នុងលោកនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌលេខ1ព្រោះកុសលលេខ1នេះថាព្រោះកុសលជ្រែកអកុសលក្នុងវេលាចិត្តស្លាប់មនីលអណ្ណបុគ្គលពួកមួយក្នុងលោកនេះជាអ្នកវាស្រឡះបាណាតិបាតវាស្រឡះចាកអធិនេទានវាស្រឡះចាកកាមេសុមិច្ឆាចារវាស្រឡះចាកមុសាវាទវាស្រឡះចាកបិសនាវាចាវិភង្គវគ្គសៈមហាកម្មវិភង្គសតេចតារោបុគ្គលាវិភង្គវគ្គមហាកម្មវិភង្គសតបុគ្គល4ពួកទំព័រ79វាស្រឡះចាក់ភរុសវាចាវាស្រឡះចាក់សម្ផបលាបៈជាអ្នកមានចិត្តមិនបានសម្លឹងរំពេចំពោះទ្រព្យរបស់គេមានចិត្តមិនបានព្យាបាទជាអ្នកមានគំនិតយល់ត្រូវក្នុងលោកនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌមនីលអណ្ណមួយទៀតបុគ្គលពួកមួយក្នុងលោកនេះវាស្រឡះចាក់បាណាតិបាតវាស្រឡះចាក់អធិនេទានវាស្រឡះចាក់កាមេសុមិច្ឆាចារវាស្រឡះចាក់មុសាវាទវាស្រឡះចាក់បិសនាវាចារវាស្រឡះចាក់ភរុសវាចារវាស្រឡះចាក់សម្ផបលាបៈជាអ្នកមានចិត្តមិនបានរំពេចំពោះទ្រព្យរបស់គេមានចិត្តមិនព្យាបាទជាអ្នកមានគំនិតយល់ត្រូវក្នុងលោកនេះបុគ្គលនោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងកំណើតដេតិឆានប្រែតវិស័យអសុរកាយនរកនៃយោគ1ខណ្ឌព្រោះអកុសលជ្រែកកុសលក្នុងវេលាចិត្តស្លាប់ខណ្ឌខ្សែរឿងលេខ79មនីលអណ្ណ
សមណៈឬព្រាហ្មណ៍ពួកមួយក្នុងលោកនេះអាស្រ័យសេចក្តីព្យាយាមជាគ្រឿងដុតកម្ដៅកិលេសអាស្រ័យសេចក្តីព្យាយាមជាគ្រឿងតម្កល់ចិត្តទុកអាស្រ័យសេចក្តីប្រឹងប្រែងអាស្រ័យសេចក្តីមិនប្រមាទអាស្រ័យសេចក្តីយកចិត្តទុកដាក់ដោយប្រពៃចំពោះលេខ80កុតសតន្ត13ដកមេជិមនិកាយឧបរិបណាសកៈនវមភៈ3ដកលេខ28រមែងបានលើចេតោសមាធិមានសភាពដូចនោះខណ្ឌកាលបើតម្កល់ចិត្តនឹងហើយសមណៈឬព្រៀបនោះរមែងឃើញដោយទិព្វចក្ខុដ៏បរិសុទ្ធកន្លងបងចក្ខុរបស់មនុស្សធម្មតានៅបុគ្គលឯនោះដែលសម្រាប់សត្វកាន់យកទ្រព្យដែលគេមិនបានឲ្យប្រព្រឹត្តខុសក្នុងកាមទាំងឡាយពោលពាក្យកុហកពោលពាក្យយុះញង់ពោលពាក្យអាក្រក់ពោលពាក្យអត់ប្រយោជន៍មានចិត្តសម្លឹងរំពេចទ្រព្យរបស់គេមានចិត្តព្យាបាទមានគំនិតយល់ខុសក្នុងលោកនេះរមែងឃើញបុគ្គលនោះដែលទំនាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅទៅកើតក្នុងកំណើតដេតិឆានប្រែតវិស័យអសុរកាយនរកខណ្ឌសមណៈឬព្រាហ្មណ៍នោះពោលយ៉ាងនេះថាអើណោះអំពើអាក្រក់ក៏មានផលរបស់ទុច្ចរិតក៏មានអាត្មាអញបានឃើញបុគ្គលឯនោះដែលសម្លាប់សត្វកាន់យកទ្រព្យដែលគេមិនបានឲ្យប្រព្រឹត្តខុសក្នុងកាមទាំងឡាយពេលមានគំនិតយល់ខុសក្នុងលោកនេះបានឃើញបុគ្គលនោះដែលទំនាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរកខណ្ឌក្នុងវេលានេះគឺម៉ោង 9:37 នាទីយប់នាថ្ងៃដដែលវិភង្គវៈមហាកាមវិភង្គសូត្រការពោលដោយទិដ្ឋិគូចកានទំព័រ81សមណៈឬព្រាហ្មណ៍នោះពោលពាក្យយ៉ាងនេះថាអើណោះបានឮថាបុគ្គលណាជាអ្នកសម្លាប់សត្វកាន់យកទ្រព្យដែលគេមិនបានឲ្យពេលទំព័រ81មានគំនិតយល់ខុសបុគ្គលទាំងអស់នោះលុះទម្លាយរាងកាយបន្ទាប់អំពីស្លាប់ទៅរមែងទៅកើតក្នុងកំណើតដេរិឆានប្រែតវិស័យអសុរកាយនរកខណ្ឌបុគ្គលណាដឹងយ៉ាងនេះបុគ្គលនោះឈ្មោះថាដឹងត្រូវបុគ្គលណាដឹងផ្សេងវងកញ្ចក់បើកបិទអំពីនេះការដឹងរបស់បុគ្គលនោះឈ្មោះថាដឹងខុសខណ្ឌសមណៈព្រាហ្មណ៍នោះរមែងគួចកាន់ព្រោះស្ទាបអង្អែលនៅហេតុដែលយល់ខ្លួនឯងឃើញខ្លួនឯងដឹងច្បាស់ខ្លួនឯងនោះដោយកម្លាំងទិដ្ឋិហើយពោលថាសេចក្តីយល់នេះឯងជារបស់ពិតសេចក្តីយល់ដតេជាមោឃៈខណ្ឌសទន្ធ3ដកមេជិមនិកាយឧបរិបណាសកៈនវមភៈបិដកខ្មែរលេខ28ទំព័រ82ខ្សែរឿងលេខ80កុតមនាលអណន្តមួយទៀតសមណៈឬព្រាហ្មណ៍ពួកមួយក្នុងលោកនេះអាស្រ័យនៅសេចក្តីព្យាយាមជាគ្រឿងដុតកម្ដៅកិលេសអាស្រ័យនៅសេចក្តីព្យាយាមតម្កល់ចិត្តទុកអាស្រ័យនៅសេចក្តីប្រឹងប្រែងអាស្រ័យនៅសេចក្តីមិនប្រមាទអាស្រ័យនៅការយកចិត្តទុកដាក់ដោយប្រពៃរមែងបាននៅចេតោសមាធិមានសភាពដូចនោះខណ្ឌកាលបើបានតម្កល់ចិត្តនឹងហើយសមណៈឬព្រាហ្មណ៍នោះរមែងឃើញដោយទិព្វចក្ខុដ៏បរិសុទ្ធកន្លងបងនៅចក្ខុរបស់មនុស្សធម្មតានៅបុគ្គលឯនោះដែលសម្រាប់សត្វកាន់យកទ្រព្យដែលគេមិនបានឲ្យពេលមានគំនិតយល់ខុសក្នុងលោកនេះរមែងឃើញបុគ្គលនោះដែលទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌសមណៈឬព្រាហ្មណ៍នោះពោលយ៉ាងនេះថាអើណោះកម្មដ៏លិមួកមិនមាន
ផលរបស់ទុច្ចរិតក៏មិនមានខ្ញុំបានឃើញបុគ្គលឯនោះជាអ្នកសម្លាប់សត្វកាន់យកទ្រព្យដែលគេមិនបានឲ្យពេលមានគំនិតយល់ខុសក្នុងលោកនេះបានឃើញបុគ្គលនោះដែលទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌសមណៈឬព្រាហ្មណ៍នោះពោលយ៉ាងនេះទៀតថាអើណោះបុគ្គលណាជាអ្នកសម្លាប់សត្វកាន់យកទ្រព្យដែលគេមិនបានឲ្យពេលមានគំនិតយល់ខុសបុគ្គលទាំងអស់នោះលុះទម្លាយរាងកាយវិភង្គវៈមហាកម្មវិភង្គសោតការពោលដោយទិដ្ឋិគួចកាន់ទំព័រ83បន្ទាប់អំពីសេចក្តីស្លាប់ទៅរមែងទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌបុគ្គលណាដឹងយ៉ាងនេះបុគ្គលនោះឈ្មោះថាដឹងត្រូវបុគ្គលណាដឹងផ្សេងវងកញ្ចក់អំពីនេះការដឹងរបស់បុគ្គលនោះឈ្មោះថាដឹងខុសខណ្ឌសមណៈព្រាបនោះគួចកាន់ព្រោះស្ទាបអង្អែលនៅហេតុដែលយល់ខ្លួនឯងឃើញខ្លួនឯងដឹងច្បាស់ខ្លួនឯងនោះដោយកម្លាំងទិដ្ឋិហើយពោលថាសេចក្តីយល់នេះឯងជារបស់ពិតសេចក្តីយល់ដតីជាមោឃៈខណ្ឌខ្សែរឿង81មនាលអនន្តសមណៈឬព្រាហ្មណ៍ពួកមួយក្នុងលោកនេះអាស្រ័យនៅសេចក្តីព្យាយាមជាគ្រឿងដុតកម្ដៅកិលេសអាស្រ័យនៅសេចក្តីព្យាយាមតម្កល់ចិត្តទុកអាស្រ័យនៅសេចក្តីប្រឹងប្រែងអាស្រ័យនៅសេចក្តីមិនប្រមាទអាស្រ័យនឹងការយកចិត្តទុកដាក់ដោយប្រពៃរមែងបាននៅចេតោសមាធិមានសភាពដូច្នោះខណ្ឌកាលបើតម្កល់ចិត្តមាំហើយសមណៈឬព្រាហ្មណ៍នោះរមែងឃើញដោយទិព្វចក្ខុដ៏បរិសុទ្ធកណ្ដងបងចក្ខុរបស់មនុស្សធម្មតានៅបុគ្គលឯនោះដែលវាស្រឡះចាក់បាណាតិបាតវាស្រឡះចាក់អតិនិទានវាស្រឡះចាក់កាមេសុមិច្ឆាចារវាស្រឡះចាក់មុសាវាទវាស្រឡះចាក់បិសុណាវាចាវាស្រឡះចាក់ផរុសវាចាវាស្រឡះចាក់សម្ផបលាបៈជាអ្នកមានចិត្តមិនបានសម្លឹងរំពៃចំពោះទ្របរបស់គេមានចិត្តមិនព្យាបាទសតន្តបៃដកមេជិមនិកាយឧបរិបណាសកៈនវមភៈបៃដកលេខ28ទំព័រ84មានគំនិតយល់ត្រូវក្នុងលោកនេះរមែងឃើញបុគ្គលនោះដែលទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌសមណៈឬព្រាហ្មណ៍នោះពោលយ៉ាងនេះថាអើណោះអំពើជាកុសលក៏មានផលរបស់សុចរិតក៏មានខ្ញុំបានឃើញបុគ្គលឯនោះដែលជាអ្នកវាស្រឡះចាក់បាណាតិបាតវាស្រឡះចាក់អតិនិទានពេលមានគំនិតយល់ត្រូវក្នុងលោកនេះបានឃើញបុគ្គលនោះដែលទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌសមណៈឬព្រាហ្មណ៍នោះក៏ពោលយ៉ាងនេះថាអើណោះបុគ្គលណាវាស្រឡះចាក់បាណាតិបាតវាស្រឡះចាក់អតិនិទានពេលមានគំនិតយល់ត្រូវបុគ្គលទាំងអស់នោះលុះទម្លាយរាងកាយបន្ទាប់អំពីសេចក្តីស្លាប់ទៅទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌបុគ្គលណាដឹងយ៉ាងនេះក្នុងឱកាសនៃពិធីរាប់បាត្របុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565នាពេលខាងមុខនេះសូមពុទ្ធបរិស័ទជន់រួមជាតិញាតិព្រះធរមេត្តាចូលរួមចូលកសាង
មហាកុដ្ឋនិងសាលាបាលីដែលកំពុងដំណើរការសាងសង់និងបញ្ចប់នៅជាន់ទី3សប្តាហ៍ថ្ងៃនេះរីឯសម្ភារៈដែលត្រូវខ្វះខាតនោះរួមមានកំពូលត្រៃសូបានយកមកដាក់ជាសមាគមគ្នា100នាក់ក្នុងនោះម្នាក់ម្នាក់ត្រូវចូលបច្ច័យចំនួន150ដុល្លារហោជាងមហាកុដ្ឋនេះនៅសល់ទិសខាងត្បូងមួយហោជាងនេះមួយថ្លៃ1,500 ដុល្លារដោយឡែកការចូលកសាងព្រះពុទ្ធបដិមាព្រះអង្គទ្រង់សង់បណ្ដោយ18ម៉ែត្រសាងពីថ្មភក់ឯនេះវិញចូលជាសមាគមគ្នា200នាក់ក្នុងម្នាក់ម្នាក់ចូល600ដុល្លារនោះបច្ចុប្បន្ននៅខ្វះចំនួន28ឈ្មោះទៀតការចូលជាសមាគមគ្នា400នាក់ម្នាក់ម្នាក់ត្រូវចូលបច្ច័យ600,000រៀលឬស្មើនឹង150ដុល្លារនោះនៅខ្វះចំនួន300ឈ្មោះទៀតរាល់សំណងទាំងពីរខាងលើប្រសិនបើញាតិប្រធរពុំមានលទ្ធភាពនិងធនធានទេនោះគណៈកម្មការសាងសង់នឹងបើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមតាមសទ្ធាធនធានពុំមានកំណត់ឡើយតំណាក់តំណងចូលបច្ច័យកសាងឬសាកសួរព័ត៌មានពិស្ដាមកខ្ញុំព្រះករុណាអាត្មាភាពតាមរយៈខ្សែទូរស័ព្ទលេខ012 660និង550ឬ015 660និង550ខ្ញុំព្រះករុណាអាត្មាភាពរីករាយរងចាំទទួលស្វាគមន៍មហាពុទ្ធបរិស័ទគ្រប់ពេលវេលាសូមអរព្រះគុណនឹងសូមអរគុណសាធុសាធុពុទ្ធបរិស័ទទាំងឡាយជាទីសក្ការៈនិងជាទីរាប់អានដល់ពុំពួកប្រមាណជា1ម៉ោងមុននេះពុទ្ធបរិស័ទទាំងឡាយទើបទៅបានតាមបានព្រះសម្បត្តិស្ដាប់និងសិក្សាជាមួយនឹងកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាផ្សាយចេញពីវត្តពាំងធូបសសរ108ដោយកម្មវិធីរបស់យើងបានជ្រាបចូលមកដល់ទីបញ្ចប់ហើយនោះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមលោកអង្គតាយក្រាបថ្វាយបង្គំនិងចម្រើនពរលាព្រះជាពិសោធន៍តន្ត្រីយារំនៃពុទ្ធបរិស័ទជាអ្នកស្ដាប់ដោយសេចក្តីអាឡោះអាល័យត្រឹមប៉ុណ្ណេះសិនចុះនៃទីយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងតដែរមុននឹងបញ្ចប់នេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមលើកនៅមហាកុសលនៃព្រះធម្មរតនៈនេះថ្វាយប្រគេននិងជូនចំពោះមហាពុទ្ធបរិស័ទខ្មែរខេមរៈជាតិញាតិប្រធមនៅទូទាំងព្រះរាជាណាចក្រក៏ដូចជានៅលើសកលលោកទាំងមូលសូមបានទ្រង់ព្រះប្រកបនិងប្រកបដោយនៅព្រះពុទ្ធពរទាំងឡាយ4ប្រការនិងសម្បត្តិទាំង3គឺបញ្ញាសម្បត្តិវិជ្ជាសម្បត្តិនិងលភានសម្បត្តិគ្រប់ព្រះអង្គនិងគ្រប់គ្នាកំបីគ្លៀងគ្លៀតឡើយខណៈពេលនេះទូព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពនៅវណ្ណី
ប្រធាននៃកម្មវិធីផ្សាយសម្ដីព្រះពុទ្ធសាសនាសូមលំអរកាយក្រាបដល់មហាសក្ការថ្វាយបង្គំលានិងសូមចម្រើនពរលាសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនា